ត្រូវម្ដាយអត់ពេញចិត្តយកទៅបដែតចោលទឹកទលេបាត់ទៅ500ជាតិដល់អាជាតិចុងក្រោយនោះកើតហើយម្ដាយជាអ្នកមានជាសេដ្ឋីផងប្រើអ្នកបំរើយកទៅបដែតទឹកទលេចោលទៅបាទហើយមិនមែនម្ដាយនឹងមិនស្រឡាញ់ណាកូនផ្សេងផ្សេងគេស្រឡាញ់ហើយចុះវាខុសតែកូននឹងមួយយ៉ាងម៉េចបានចេះតែមិនស្រឡាញ់អញ្ចឹងដោយសារបាបកម្មកូននឹងផងនោះក៏យកឲ្យអ្នកបំរើយកទៅបដែតទឹកទលេចោលចុងក្រោយបានជាសេដ្ឋីឈ្មោះជាដល់សេដ្ឋីនឹងដោយទូប្រមាទនៅធាតុរបស់ព្រះឲ្យយកទៅបោះទឹកទលេណែញោមហើយចឹងញោមប្រយ័ត្នប្រយែងទាំងអស់គ្នារឿងមាត់ហ្នឹងណាកុំចេះតែបាបណាបាបណីឲ្យតែនិយាយឬចេះតែទៅអត់បានទេគ្រោះថ្នាក់សបើមហើយនិយាយរឿងមួយទៀតស្ត្រីម្នាក់ហ្នឹងគាត់ឃើញចេតិយនឹងស្អាតគាត់បោះជូតបោះជូតចុះឡើងចុះឡើងគាត់ថែចេតិយហ្នឹងណាស្អាតណាស់ដល់សម័យថ្ងៃមួយគេមានធ្វើវិធីឆ្លងចេតិយឆ្លងចេតិយហ្នឹងក៏នោះច្រើនស្រាប់តែមានដូនជី2 3នាក់ដូនជីមួយនោះក្អកកាហែមក្អកកំហែមគាត់កើតរោគអាមួយដូចជាវាចេះតែចេញទឹកមាត់ស្ដោះមិនចេះអស់សោះដើរដើរស្ដោះដើរដើរស្ដោះស្រាប់តែអ្នកមើលថែសម្អាតចេតិយហ្នឹងឃើញអញ្ចឹងក្តៅក្រហាយទៅមកអីអាកន្លែងបរិស្ថានគេល្អឯងដើរស្ដោះដើរស្ដោះគ្មានមើលគេមើលឯងទេប្រឡាក់អស់ទៅហើយក៏ទៅស្ដីឲ្យដូនជីនោះណែគ្មានមើលគេមើលឯងទេស្ដោះប្រឡាក់អស់ហើយគ្មានអនាម័យអីចរិតអន់ណាសំតែធ្វើស្រីបេស្យាមិនសមចរិតអញ្ចឹងណាទៅមើលងាយដូនជីអញ្ចឹងយោដោយសារទោសមើលងាយដូនជីហ្នឹងនាងហ្នឹងស្លាប់ធ្លាក់នរករួចពីនរកបានមកកើតជាមនុស្សក្លាយជាស្រីបេស្យា500ជាតិដល់អាជាតិចុងក្រោយហ្នឹងក្លាយជាស្រីសោភិនីប្រចាំនៅប្រទេសឥណ្ឌានោះបើតែជាអ្នកមានសទ្ធាជ្រះថ្លាជាតិចុងក្រោយហ្នឹងបើបាននិមន្តប្រសង់ព្រះសម្មាសម្ពុទ្ធហ្នឹងទៅឆាន់ចង្ហាន់រឿយរឿយហើយអ្នកស្រុកអ្នកភូមិហ្នឹងក៏គេចេះតែថាឲ្យព្រះអង្គព្រះអង្គអើយព្រះអង្គកុំទៅទទួលនិមន្តអីខ្វះអីអ្នកកន្លែងទៅឆាន់ហ្នឹងកុំទៅឆាន់កន្លែងស្រីបេស្យាចឹងមិនល្អទេព្រះអង្គប៉ុន្តែព្រះអង្គមើលឧបនិស្ស័យរបស់នាងហ្នឹងគួរតែប្រោសបានទីបំផុតនាងហ្នឹងបានសម្រេចដែរតើញោមបើបានទីវលោកដែរតើដោយសារធ្វើបុណ្យជាមួយព្រះហ្នឹងនេះអញ្ចឹងឲ្យតែកើតតន់ព្រះមិនមែនថាសិតតែបានបុណ្យទេបើយើងមានសទ្ធាអានោះបានបានរួចចាក់ទុកហើយក្នុងសម័យនេះក៏អញ្ចឹងដែររបស់តែជាតំណាងរបស់ព្រះសម្មាសម្ពុទ្ធមានច្រើនបើឧទេសកចេតីបើពុទ្ធរូបពុទ្ធបដិមាដែលយើងគោរពវន្តាថ្វាយអង្គមបានបាយនេះហើយសក្យមនីចេតីបើពធ84000ពធមខណ្ឌដើមពោធិព្រឹក្សសុទ្ធតែជារបស់តំណាងព្រះបាត់តែយើងកើតបន្ទាន់ព្រះមែនឥឡូវយើងកើតតន់របស់តំណាងព្រះដឹងបានជាយើងរួមគ្នាប្រពធ្វើមិកបូជាហើយប្រពធ្វើមិកបូជាហ្នឹងគឺជាកម្មវិធីបុណ្យមួយដែលយើងរំលឹកនឹកទៅដល់ថ្ងៃពេញបូរមី15កើតខែមិញហើយថ្ងៃពិសេសយ៉ាងណាយ៉ាងណាខ្ញុំកណានឹងលើកនៅសំណួរនេះសួរទៅអនុថែបន្តទៀតអនុថែបុណ្យមិកបូជានេះដែលយើងប្រពធ្វើជារៀងរាល់ឆ្នាំហ្នឹងតើគេប្រពទៅលើហេតុប្រមាណយ៉ាងដែរអនុថែសូមវិសាជនី ផន្តេថេរៈបបិទ្ធព្រះមហាថេរការប្ររពធ្វើបុណ្យមាឃបូជានឹងពីព្រោះប្ររពទៅនឹងព្រឹត្តិការណ៍ឬហេតុ3យ៉ាងសូមព្រះមហាថេរទានជ្រាប ហើយចុះហេតុ3យ៉ាងនោះហេតុអ្វីខ្លះទៅសូមរតនាបកស្រាយ ហេតុទី1នោះឲ្យឈ្មោះថាចតរង្គមហាសន្និបាតគឺការប្រជុំរបស់ព្រះភិក្ខុសង្ឃទៅដោយប្រកបដោយអង្គ4អង្គ4ញាតិញោមពុទ្ធបរិស័ទអង្គទី1នោះមកពីពាក្យថាចតរាប្រែថា4អង្គគឺជាអង្គមាន4អង្គទី1គឺចំនៅថ្ងៃ15កើតខែមិញប្រច័នគោចរពេញបរមីនឹងតែម្ដងអង្គទី1អង្គទី2គឺព្រះភិក្ខុសង្ឃដែលលោកនិមន្តមកប្រជុំគ្នាដោយមិនចាំបាច់និមន្តអត់មានបាននិមន្តទុកឬក៏ណាត់ទុកជាមុនទេ1250អង្គគឺនិមន្តមកជុំគ្នាតែម្ដងនៅចំថ្ងៃនេះដែរហើយទី3នោះព្រះសង្ឃទាំង1250អង្គនោះសិតតែជាព្រះអរហន្តខៃណាស្រោបណាសិតតែជាព្រះអរហន្តជាអេហិភិក្ខុអេហិភិក្ខុនោះបានន័យថាជាព្រះភិក្ខុសង្ឃ ក្រំតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជួបទៅអញ្ចឹងទៅថាមនាលអ្នកសូមអ្នកបានជាអេហិភិក្ខុក្រំតែប៉ុណ្ណឹងហ្នឹងសក់ហ្នឹងគឺអស់ហើយដូចកោអញ្ចឹងមានស្បង់មានចពោវាអស់ចាអញ្ចឹងបានន័យថាព្រះសម្មាសម្ពុទ្ធពពោះផ្ទាល់1250អង្គហ្នឹងអញ្ចឹងនេះអង្គទាំង4ហ្នឹងឲ្យឈ្មោះថាចតុរង្គមហាសន្និបាតឯចំណែកព្រឹត្តិការណ៍ទី2សំខាន់នោះគឺការដាក់ប្រជជនមាយុសង្ខារញាតិញោមពុទ្ធបរិស័ទមាណាមាដែលនេះរូបមានេះឃើញនេះញាតិញោមពុទ្ធបរិស័ទនោះរូបមាហើយកាលដែលព្រះអង្គទ្រង់ត្រាស់ដឹងដំបូងដំបូងមានោះមានចិត្តចំណែកដល់មានចិត្តចំណែកនឹងព្រះសម្មាសម្ពុទ្ធចឹងទៅគឺថាតែងតែរកគួនរហូតត្រាស់ដឹងដំបូងទៅអរតនីថាអើយព្រះអង្គហើយព្រះអង្គដឹងប្រឹងអីទេព្រះអង្គឯងចិត្តតែរៀបរាប់ចឹងទៅខំទៅប៉ុន្តែព្រះអង្គលោកសម្ដែងថាអើយតថាគតត្រូវតែបំពេញភារកិច្ចសិនដែលលោកម្ចាស់មហាថេរលោកបានលើកពីខាងដើមឲ្យពុទ្ធកិច្ចទាំង5ហ្នឹង45ភាសាហ្នឹងគឺថាព្រះអង្គបំពេញកិច្ចទាំង5ហ្នឹងមិនដែលអខានថ្ងៃណាឡើយថាចាំសាវករបស់តថាគតលោកបានចេះដឹងធម៌វិន័យមានទេពកោសលក្នុងព្រះវិន័យទេពកោសលក្នុងប្រសូតក្នុងព្រះអភិធម្មនោះចេះដឹងជ្រៅជ្រះលោកអាចពឹងពាក់លើខ្លួនលោកបានពេលនោះតថាគតនឹងបរិនិព្វានហើយមានឯងគុំចាំបាច់បារម្ភអីនេះនេះព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់ទ្រង់ទ្រង់ឆ្លើយតបនឹងមាហើយនៅចុងក្រោយ3ខែមុននឹងព្រះអង្គបរិនិព្វានថ្ងៃដាក់កំណត់អាយុសង្ខារនឹងមាក៏មកទូលម្ដងទៀតអរតនីឲ្យព្រះអង្គចូលបរិនិព្វានបានព្រះអង្គប្រមាលមើលទៅសាវករបស់លោកសិតតែចេះដឹងអស់ហើយចង់និយាយថាអាចពឹងពាក់បានណាគឺសម្ដេចជាអង្គម្ចាស់លោកមានពពូសូត្រស្ដាំណាលោកគ្រូលបងហ៊ូជីនៀតអីជាដើមហើយប្រសងប្រសងដែលអាចពឹងពាក់បានគឺថាដោយសារសង្ឃឹមថាអាចពឹងបានអត់ពីលោកពឹងបានអញ្ចឹងប្រពុតនឹងលោកដូចគ្នានឹងគឺថាលោកពិចារណាមើលថាភិក្ខុសង្ឃមានធម៌វិន័យនៅគ្រប់គ្រងខ្លួនឯងបានចេះដឹងខ្លួនឯងបានបដិបត្តិខ្លួនឯងបានបានន័យថាបាត់ភ្នែកចិត្តហើយបាត់បដិចិត្តហើយអញ្ចឹងក៏ឆ្លើយក៏មុននឹងដាក់អាយុសង្ខារហ្នឹងក៏សួរព្រះអានន្ទថាមើលអានន្ទរទេះដែលចាស់ទ្រុឌទ្រោមទៅហើយតើរទេះនេះគេយកទៅណាហើយអានន្ទគ្នាវាបថុជជនដែរវាមិនបានចេះដឹងអីជ្រៅជ្រះសំណួរអីនេះគឺធម្មតាធម្មតាណាបងពិតព្រះអង្គរទេះដែលចាស់ទៅហើយយកទៅចោលទៅគឺថ្មីមួយទៀតទៅនឹងអានន្ទនេះមិនដឹងសេចក្តីខ្ញុំកណាអាត្មាភាពការរៀននៅថ្នាក់បឋមសាលាបាលីហ្នឹងតែរៀនពីពុទ្ធប្រវត្តិកន្លែងហ្នឹងគឺថាព្រោះហើយរកសភៅតាមរកមិនឃើញសភៅចាស់ហើយគេទៅសេមានបែបផែនពាក្យវិញគឺថាទៅសេទៅស្រក់ទឹកភ្នែកដែលពេលព្រះអង្គសន្ទនាជាមួយព្រះអានន្ទណាសួរព្រះអានន្ទអានន្ទឆ្លើយមិនចេះមិនដឹងសេចក្តីថារទេះដែលចាស់ទ្រុឌទ្រោមយកទៅចោលធ្វើថ្មីបើសំណាជាអានន្ទថាយកទៅជួសជុលប៉ះបើប្រើទៀតទៅប្រហែលជាលោកមិនទាន់ដាក់កំណត់អាយុសង្ខារដែរប៉ុន្តែអានន្ទឆ្លើយមិនរួចចឹងបានព្រះអង្គថាអើយមីអើយអ្នកឯងចូលត្រេកអរចុះចាប់ពីពេលហ្នឹងទៅរយៈពេល3ខែតទៅមុខទៀតតថាគតនឹងបរិនិព្វានហើយអ្នកឯងត្រេកអររីករាយចុះញាតិញោមពុទ្ធបរិស័ទកន្លែងហ្នឹងគឺថាគុណព្រះសម្មាសម្ពុទ្ធធំធេងណាស់ធំធេងមែនទែនចង់និយាយថាបើថាស្លាប់បើថានិយាយភាសាសាមញ្ញទៅស្លាប់វាបិទភ្នែកចិត្តទេបើកូនចៅមិនតាន់រឹងដៃរឹងជើងហ្នឹងណាដូចញាតិញោមដែលមានកូនមានចៅហ្នឹងទេឲ្យកូនមានមុខរបរឲ្យកូនមានចំណេះដឹងពុំពោះឃើញតែកូនពឹងពាក់ខ្លួនឯងបានហើយខ្លួនណាសូម្បីតែស្លាប់ហ្នឹងក៏មិនខ្វាយមិនខ្វល់អីដែរប៉ុន្តែបើនៅទេគឺនៅបន្តទៀតយ៉ាងណាមិនព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គដាក់កំណត់អាយុសង្ខារហ្នឹងគឺព្រះអង្គប្រមាលមើលថាសាវករបស់លោកទាំងអស់ហ្នឹងសិតតែពឹងលើខ្លួនឯងបានហើយបាទជាព្រះអង្គដាក់កំណត់អាយុសង្ខារនេះជាព្រឹត្តិការណ៍ទី2ចំណែកព្រឹត្តិការណ៍ទី3ចុងក្រោយនោះគឺសំដៅទៅលើការសម្ដែងនៅអវាទបារមោកណាអវាទបារមោកនេះគឺព្រះពុទ្ធអវាទដែលជាបណ្ដូលនៃព្រះពុទ្ធសាសនាហ្នឹងណាមានសัพពបាបសកករណੰមិនត្រូវធ្វើអំពើបាបសពគ្រប់បែបយ៉ាងទេនេះជាអវាទទី1ទី2កុសលសូសម្បទាសន្សំនៅកុសលសេចក្តីល្អពេលដែលយើងមិនបានធ្វើបាបហើយយើងមិនធ្វើបុណ្យវាធ្លាក់មកបាបហើយចិត្តរបស់យើងគឺចឹងញាតិញោមពុទ្ធបរិស័ទចឹងឲ្យបានថ្ងៃសល់ត្រូវមកវត្តបុណ្យបច្ច័យ4គេអញ្ជើញបុណ្យនេះបុណ្យវាកបោជាបុណ្យវិសាខបូជាដើម្បីចិត្តនឹងកុំឲ្យធ្លាក់បើកាលណាយើងសាងមកលោកឧទាហរណ៍ថាយើងឡើងទៅបានឡើងដើមថ្នោតមួយអញ្ចឹងយើងឃើញកុសល ហើយទៅដល់ពាក់កណ្ដាលដើមថ្នោតហើយហើយយើងនៅនឹងអញ្ចឹងណានៅនឹងពាក់កណ្ដាលដើមថ្នោតអត់ខំធ្វើតទៅទៀតហ្នឹងមិនយូរទេទៅណាវិញទៅលើឬក៏ទៅក្រោមទៅក្រោមហើយវាធ្លាក់មកវិញចិត្តរបស់យើងអញ្ចឹងណាកុំគិតថាធ្វើប៉ុណ្ណឹងបានហើយមិនចង់ធ្វើតទៅទៀតអត់ទេនឹងធ្លាក់មកវិញដូច្នេះណាគឺការសន្សំនៅសេចក្តីល្អនោះទុកកុំឲ្យចិត្តអាក្រក់ហ្នឹងវាតាមតន់និងចុងក្រោយគឺការជំរះចិត្តឲ្យបានស្អាតបរិសុទ្ធពោផង់ល្អពីព្រោះចិត្តនេះដាក់ល្អផងដាក់អាក្រក់ផងបើកាលណាដាក់ល្អឲ្យបានច្រើនទៅនោះហើយនឹងយើងនឹងមានបញ្ញានៅចុងក្រោយហើយបញ្ញានេះឯងហើយដែលយកមកដោះស្រាយបញ្ហាជីវិតដោះស្រាយបញ្ហាផ្សេងផ្សេងទាំងខាងផ្លូវធម៌ដីផ្លូវលោកដីដោយសារបញ្ញានេះឯងអញ្ចឹងខ្ញុំបកូនណាអាត្មាភាពនឹងសូមឆ្លើយសង្ខេបតែប៉ុណ្ណេះបើមានរឿងរ៉ាវសេចក្តីអីបន្ថែមសូមប្រគេនមហាថេរដើម្បីជួយបំពេញបន្ថែមសូមអារតនី សាធុកាលណាអត់មានអីថែមទេឥឡូវហ្នឹងមានទំនួលបន្ថែមតិចទៀតណាកុំអាចដាក់ចុះពីព្រោះសំដែងពីរោះចង់ឲ្យបន្ថែមតិចទៀតអឺកាលដែលញាតិញោមពុទ្ធបរិស័ទប្រគុណម្ចាស់គ្រប់ព្រះអង្គរួមគ្នាធ្វើមិកបូជាហ្នឹងបើធម្មតាគេធ្វើអីគេចង់បានលទ្ធផលគេដាំដើមឈើគេចង់បានផ្លែគេធ្វើស្រែចង់បានស្រូវហើយចឹងការធ្វើបុណ្យមាគបូជាក្នុងឱកាសពេលនេះក៏ចង់ដឹងអំពីអានិសង្សដែរអានិសង្សនៃការធ្វើបុណ្យមាគបូជាហ្នឹងតើមានអត្ថន័យសេចក្តីយ៉ាងណាខ្លះដែរព្រះអនុថែសូមរតនាបកស្រាយឲ្យល្មមស្ដាប់បានហើយខ្លីតែមានន័យខ្លំសូមរតនា ផន្តេថេរៈបងពិតព្រះមហាថេរៈការធ្វើបុណ្យកមិមាគបូជានោះគឺបានអានិសង្សច្រើនណាស់រាប់មិនអស់ទេអានិសង្សនឹងនិយមពុទ្ធបរិស័ទអានិសង្សនោះគឺជាលទ្ធផលជាបុណ្យណាពាក្យថាបុណ្យនេះនិយាយឲ្យខ្លីទៅគឺជាផលផលបន្ទាប់ពីញាតិញោមពុទ្ធបរិស័ទឧទាហរណ៍ថាយ៉ាងម៉េចអាត្មាតែងតែលើកឧទាហរណ៍ថាបុណ្យនេះនិយាយឲ្យខ្លីទៅមានគ្មានរូបគ្មានរាងប៉ុន្តែវាមានណាប៉ុន្តែវាមានពីព្រោះបុណ្យហ្នឹងវានៅក្នុងចិត្តហើយបុណ្យហ្នឹងគឺជាលទ្ធផលបន្ទាប់ពីយើងបានធ្វើកុសលអីផ្សេងផ្សេងអាត្មាលើកឧទាហរណ៍ដូចជាអំពូលហើយនឹងពលឹងអញ្ចឹងណាអំពូលហ្នឹងយើងអាចពាល់ត្រូវចាប់ត្រូវនឹងដូចកាយរបស់យើងអញ្ចឹងហើយចំណែកឯចិត្តហ្នឹងដូចជាពលឺរបស់អំពូលអញ្ចឹងប៉ុន្តែពលឺហើយអំពូលតែមួយក៏អត់បានដែរអំពលឺហ្នឹងវានៅជាមួយអំពូលហ្នឹងវាគ្មានចរន្តទេក៏វាអត់ភ្លឺអត់ភ្លឺដែរយ៉ាងណាមិញចិត្តហ្នឹងគឺវាបុណ្យហ្នឹងគឺនៅក្នុងចិត្តរបស់យើងហ្នឹងណាញាតិញោមធ្វើបុណ្យមាគបូជាហ្នឹងគឺមានបុណ្យច្រើនណាស់ណាច្រើនរាប់មិនអស់ដោយសារទី1ញាតិញោមពុទ្ធបរិស័ទហ្នឹងគឺគោរពទៅដល់គុណព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានវិសុទ្ធិគុណណាវិសុទ្ធិគុណហ្នឹងគឺដោយសារតែព្រះអង្គបានបន្សុទ្ធនៅកិលេសឲ្យឆ្ងាយចាកសន្តានរបស់ព្រះអង្គគុណទី1ដែលយើងត្រូវគោរពទី2គឺព្រះបញ្ញាគុណព្រះអង្គមានបញ្ញាប្រកសពសត្វទាំងអស់ណាទី3គឺករុណាគុណគឺព្រះអង្គមានប្រតិករុណានឹងប្រកសពសត្វដោយសារគុណទាំងអស់នេះឯងហើយដែលយើងជឿគេហៅថាពុទ្ធបរិស័ទមានសេចក្តីកតញ្ញូកតញ្ញូចំពោះព្រះសម្មាសម្ពុទ្ធមិនដឹងជាបានអីតបស្នងសងគុណព្រះអង្គទេគឺមានតែធ្វើបុណ្យមាគបូជាធ្វើបុណ្យវិសាខបូជានេះឯងហើយដើម្បីជាបដិការគុណឧទ្ទិសចំពោះការលះបង់របស់ព្រះសម្មាសម្ពុទ្ធចំពោះសពសត្វលោកទាំងអស់ព្រះអង្គអត់មានត្រូវការអីបន្តទៀតទេអញ្ចឹងមានតែចង់ឃើញសពសត្វលោកទាំងអស់ហ្នឹងខំរំដោះខ្លួនឲ្យចេញចាករូបទុក្ខណាចាកពីសេចក្តីទុក្ខហើយឥឡូវនេះវិទ្យាសាស្ត្ររកឃើញញាតិញោមពុទ្ធបរិស័ទគេជឿហើយឥឡូវអាត្មាទៅឃើញឯកសារមួយគេទៅនឹងព្រះអង្គអាត្មាក៏បានបក្រៀនកោសាហើយនៅសហរដ្ឋអាមេរិកនៅរដ្ឋមួយឈ្មោះនៅសាកលវិទ្យាល័យមួយគេហៅថា Penn State University នៅរដ្ឋនៅនៅនៅសហរដ្ឋអាមេរិកហ្នឹងគេអ្នកស្រាវជ្រាវរកឋានដែលបតិឋានមនុស្សតើមានឋានព្រំមានឋានទេវតាអត់គេជឿគេជឿថាពុទ្ធទៅដល់ទេវតាទៅដល់ឋានព្រំគេរកឃើញចេះគេថាដល់ពេលផុតពីហ្នឹងទៅគេឆ្ងល់ថាតើពុទ្ធលោកយាងទៅឋានទេវតាឋានព្រំទៅយាងតាមរូបកាយយ៉ាងម៉េចពីព្រោះផុតពីអដែងអវកាសហ្នឹងទៅហ្នឹងវាអត់មានអុកស៊ីហ្សែនអត់មានខ្យល់ទេតើពុទ្ធហ្នឹងលោកទៅដល់យ៉ាងម៉េចទៅទៅដល់យ៉ាងម៉េចបានគេរកឃើញថាព្រះអង្គចេះ មានលក្ខណៈពិសេសផងថាព្រះអង្គមានអីធ្វើសមាបត្តិណា7ថ្ងៃពេលដែលព្រះអង្គចូលនិរោធហ្នឹងគឺនៅជុំវិញខ្លួនព្រះអង្គបិទអាខ្យល់ខាងក្រៅអត់អុកស៊ីហ្សែនអត់អីហ្នឹងគឺអាចប៉ះពាល់ព្រះអង្គបានព្រះអង្គអធិដ្ឋានបានដូច្នេះព្រះអង្គទៅដោយចិត្តក៏បានទៅដោយកាយក៏បានហ្នឹងគេរកឃើញប៉ុន្តែគ្រាន់តែគេធ្វើអត់ដោយព្រះអង្គទេប៉ុន្តែគ្រាន់គេដឹងរូបមន្តប៉ុន្តែចិត្តគេអប់រំអត់បានដោយព្រះអង្គឥឡូវគេទទួលស្គាល់ហើយនឹងក្រុមខាង NASA អ្នកជាសាស្ត្រសហរដ្ឋអាមេរិកគេគេរកឃើញតែម្ដងគេថាទៀតថាគេដូចថាវាមិនបានយកចិត្តទុកដាក់ក្នុងការសិក្សាស្រាវជ្រាវព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធទើបដល់ពេលនេះទើបគេបានយល់គេថាពិតជាអស្ចារ្យណាស់ដែលព្រះអង្គសម្ដែងជិត3000ឆ្នាំហើយអ្វីអ្វីទាំងអស់សុទ្ធតែសច្ចធម៌ទាំងអស់ដែលខ្លួនមិនបានរកឃើញទៅឥឡូវទៅបានរកឃើញប៉ុន្តែរកឃើញហ្នឹងអត់បានធ្វើបានដោយប្រពន្ធទេព្រោះតែដឹងតែប៉ុណ្ណឹងគាត់តែដឹងតែប៉ុណ្ណឹងប៉ុន្តែបានបប្រតិបត្តិទេហើយគេធ្វើពិសោធន៍ទៀតពិសោធន៍គេឲ្យម្នាក់នៅក្នុងអាមេរិកហ្នឹងម្នាក់ទៀតនៅអាហ្វ្រិកហើយគេមានអាប្រដាប់ឧបករណ៍ហ្នឹងបិទនៅលើក្បាលហ្នឹងហើយឧបករណ៍ហ្នឹងគឺអាចនឹកពីគ្នាទៅវិញទៅមកដូចថាដឹងចិត្តគ្នាអញ្ចឹងអ្នកនេះគិតអីអ្នកនោះដឹងថាអ្នកនេះគិតអីដូចថាគេទំនាក់ទំនងតាមផ្លូវចិត្តហើយគេធ្វើអានោះបានទៀតប៉ុន្តែអត់ឧបករណ៍ហ្នឹងគឺអត់ដឹងទេនេះកន្លែងហ្នឹងបានព្រះសម្មាសម្ពុទ្ធរបស់អង្គទ្រង់ដឹងឧបនិស្ស័យរបស់សពសត្វហ្នឹងសត្វណាមានពណ៌សត្វណាមិនមានពណ៌អ្នកនោះកំពុងគិតអីអ្នកនេះកំពុងពិចារណាអីនោះគឺថាព្រះអង្គជ្រាបច្បាស់តាមផ្លូវចិត្តទៅតែម្ដងឥឡូវនេះពុទ្ធសាសនាហ្នឹងគឺល្បីខ្លាំងណាស់ញាតិញោមពុទ្ធបរិស័ទនៅលោកខាងលិចហើយលោកបងម្ចាស់យោងសញ្ញាតណាកូននៅលោកកូនរបស់ញោមណាលោកបានជាប់អាហារូបករណ៍ទៅរៀននៅសាកលវិទ្យាល័យ Harvard ហើយ Harvard ហ្នឹងជាសាលាដែលល្បីបំផុតរបស់ពិភពលោកសិតតែមានអ្នកបកកែបកកែផុតលេខទេបានទៅរៀននៅសាលាហ្នឹងហើយលោកនិមន្តទៅរៀននៅក្នុងគេប្រកាសពីរឿងអ្នកវិទ្យាសាស្ត្រដែលគេជឿលើការធ្វើសមាធិហើយលោកនឹងសាលានៅអាមេរិកគ្រប់កន្លែងទាំងអស់ឲ្យធ្វើសមាធិវាមិនមែនតែគ្រប់ទាំងអស់ទេគេចង់និយាយថាវាល្បីល្បាញអាកន្លែងសាលាធ្លាប់ពេញខលខូចអីគេឲ្យធ្វើសមាធិហើយដល់ធ្វើសមាធិវាធ្លាក់ចុះអំពើហិង្សារបស់ក្មេងៗក្នុងសាលារៀនវាធ្លាក់ចុះឥឡូវនេះពុទ្ធសាសនានៅលោកខាងលិចហ្នឹងគឺថាល្បីល្បាញខ្លាំងណាស់ខ្ញុំកណាអាត្មាភាពហ្នឹងសូមចែករំលែកដល់គុណម្ចាស់ញាតិញោមហ្នឹងប៉ុណ្ណឹងពីព្រោះវាអត់មានពេលចឹងហើយអ្វីដែលដឹងហ្នឹងចេះតែចង់ប្រាប់ទៅថាពុទ្ធសាសនារបស់យើងហ្នឹងគឺថាល្អណាស់ឥឡូវសេចក្តីបំពេញបន្ថែមនោះសូមប្រគេនមហាថេរជួយបំពេញបន្ថែមផងសូមអនុមោទនា កណាអរប្រគុណច្រើនអនុថែដែលបានលើកនៅបទពិសោធន៍និងចំណេះដឹងផ្សេងផ្សេងទៀតមកសំដែងចែកជូនដល់ប្រគុណម្ចាស់និងញោមញាតិពុទ្ធបរិស័ទបានជាគំនិតទោះបីយើងជឿក្តីមិនជឿក្តីតទៅមុខយើងនឹងត្រូវស្លាប់ទាំងអស់គ្នាហើយបើយើងជឿយើងធ្វើបុណ្យយើងបានបុណ្យនឹងជាស្បៀងតែបើយើងមិនជឿយើងក៏មិនមានបុណ្យកុសលអីសម្រាប់តទៅមុខទៀតដែរហើយការកត់ខំកត់ការខិតខំប្រឹងប្រែងរបស់ញោមញាតិពុទ្ធបរិស័ទក្នុងពេលនេះគឺសម្រាប់ប្រយោជន៍ខ្លួនឯងបុណ្យបានកុសលខ្លួនឯងបានសេចក្តីសុខខ្លួនឯងហើយក៏ជាអ្នកជួយជ្រោមជ្រែងនៅពុទ្ធសាសនាឲ្យរុងរឿងទុកតកូនតចៅតទៅមុខទៀតបុណ្យកុសលមានច្រើនដុសចេញពីសទ្ធាទឹកចិត្តរបស់សម្ដេចព្រះមហាសមេធាធិបតីនិងប្រគុណម្ចាស់គ្រប់ព្រះអង្គនិងញោមញាតិពុទ្ធបរិស័ទទាំងអស់បុណ្យកុសលនេះបែងចែកជា3ផ្នែកមួយផ្នែកឧទ្ទិសប្រគេនដល់អតីតប្រគូចៅអធិការអតីតប្រសង្ឃគ្រប់ព្រះអង្គនិងអតីតអាចារ្យគណៈកម្មការដែលមានឧបការៈគុណក្នុងវត្តបទុមតីនេះសូមឲ្យបានទទួលមគ្គផលកុសលផលបុណ្យទៅកើតក្នុងទីសំគួរចំណែកបុព្វការីជនអនុជនបច្ឆាជនរបស់សម្ដេចព្រះមេគុណប្រគុណម្ចាស់និងញោមញាតិពុទ្ធបរិស័ទក៏សូមបានទទួលមគ្គផលកុសលផលបុណ្យក្នុងពេលនេះដែរនិងមួយផ្នែកទៀតលើកនៅមហាកុសលនេះថ្វាយចំពោះសម្ដេចព្រះមហាសមេធាធិបតីសូមឲ្យសម្ដេចមានប្រសុខភាពល្អបរិបូរណ៍ប្រាជ្ញាញាណឆ្លៀសវៃគង់ជាម្លប់ដល់កូនចៅសូមគុណនិងពុទ្ធបរិស័ទដើម្បីបំពេញនៅសេចក្តីល្អបុណ្យកុសលបន្តទៀតនិងប្រគេនបុណ្យកុសលនេះដល់ព្រះគ្រូមេគុណព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមឲ្យបានសុខសប្បាយក្នុងភ្នោះកុំឲ្យមានស្គៀបលមាស់អីឲ្យសោះគូបានរហូតកុំឲ្យសឹកគ្រប់ព្រះអង្គហើយចំណែកមួយផ្នែកទៀតជូនដល់ញោមញាតិពុទ្ធបរិស័ទដែលខំខ្នះខ្នែងមកចូលរួមមានអមិសបូជាវត្ថុរបស់របរផ្កាភ្ញីទៀនធូប របស់របរទាំងអស់យកមកថ្វាយចំពោះព្រះពុទ្ធក្តីប្រគេនដល់ព្រះសង្ឃក្តីជូនដល់យាយតាភេសជ្ជៈទាំងអស់ហ្នឹងសូមឲ្យញោមញាតជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជួបតែសប្បុរសមានសុខភាពល្អបរិបូរណ៍ធ្វើដំណើរទៅទីណាណាប្រកបដោយសុវត្ថិភាពមានលាភមានសំណាងមានជ័យជំនះជ្រះវាសត្រូវគ្រប់ទីទីអនាគតជាតិទៅសូមឲ្យបានសម្រេចធម៌តាមឧបនិស្ស័យរួចចាក់ទុកកុំបីអាក់ខានឡើយការថ្លែងសម្ដែងធម៌ទេសនាសូមលាលែងតំណែងមហាថៃអនុថែសន្មតបញ្ចប់អេវ៉ាំង សាធុសាធុសាធុឧត្តមង្គេនវន្ទេហੰបាតបាំងសង្វរពុនធេយោខលិតោទោសោពុទ្ធោខមតតាំងមមੰឧត្តមង្គេនវន្ទេហੰចតុវិតាំងវរੰធម្មេយោខលិតោទោសោធម្មោអត្តមង្គេនវន្